ឆេះចលងចម្បាំងមកដល់ហើយប្រជាពលរដ្ឋរស់នៅភូមិអូបលីមានការផ្ទុះភ័យក្រៃលែងបាទចង់និយាយថាលើឆេះច្បាស់រឿងឆេះច្បាស់មកចលងចម្បាំងបាទថ្ងៃទី26មេសាមកម្សិលមិញ26បាទម៉ោង4ថ្ងៃភូមិអូបលីរបស់បូកខែ6ឆ្នាំបាទមានករណីអគ្គិភ័យមួយកើតឡើងនៅបណ្ដោយបណ្ដាលឲ្យឆេះចលងចម្បាំងមួយដែលមានចម្ងាយផ្ទះប្រហែល10ម៉ែត្រម្ចាស់ផ្ទះឈ្មោះឈីស្រុននៅប្រពន្ធឈ្មោះយិនខិនវ៉ាត់មានការប្រតិភ័យជាខ្លាំងនិងមានការភ័យផ្អើលដល់ជីវរដ្ឋបាននាំគ្នាមកជួយពលុតតែឃើញមានករណីកើតឡើងលោកលឹកកំឡាយមេឃុំស្រុកទ្រូបាននិយាយការជួយលោកខូនសៅរំអភិបាលស្រុកបរិបូរនិងជាប្រធានគណៈគជាកាយភាពស្រុកដើម្បីម្នាក់ម្ដងទៅលោកជាងសវណ្ណរិទ្ធអធិការដ្ឋាននគរបាលស្រុកបានចាត់ឲ្យរថយន្តពលុតអគ្គិភ័យចុះជួយអន្តរាគមន៍ពលុតបានតាន់ពេលវេលានៅហេតុការណ៍នេះពុំមានបណ្ដាលប៉ះពាល់ដល់មនុស្សនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋឡើយអេជំរងចបាំងនៅជាងប្រហែលម៉ែត្រណោះហើយរឿងអីយើងបានគិតថាបើធំព្រួយទៅយើងនៅតាមតំបន់ជនបទការជ្រោលស្រូវប្រមូលផលរួចគាត់តែតែងតែយកកន្លែងចបាំងយកមកកក្បែរក្បែរផ្ទះអញ្ចឹងណាបើអានេះបើសិនជាមានជនខលខូចគាត់បោះបារីបោះអីចូលវាអាចអាធំវាអាចបញ្ឆេះប៉ះពាល់អញ្ចឹងអានេះប្រហែលជាអាចបណ្ដាលមកពីរឿងអស់ហ្នឹងអញ្ចឹងណាបាទធំអាចជួបបារីបាទអាចជួបបារីទៅគាត់បោះដោយចេតនាណាមួយអាចនេះសម្រាប់បើជាប្រវត្តិទាំងអស់សូមមេត្តាគិតតែខ្លួនឯងបាទការជួបហ្នឹងគឺបំផ្លាញសុខភាពបាទខ្ញុំមិនមែនចង់និយាយថាបារីពពាន់បារីទេគឺខ្ញុំចង់និយាយថាកន្លងមកបាទកន្លងមកខ្ញុំក៏ជាអ្នកជួបម្នាក់ដែរប៉ុន្តែដល់ពេលខ្ញុំគេហៅថាកែប្រែចរិតមិនឲ្យតដែលតែទេខ្ញុំកែប្រែបាទអស់លោកអ្នកកុំអួតរឿងជួបមួយខ្ញុំបើកែប្រែបានទេបាទកែប្រែខ្ញុំប្រែដាច់អស់ហើយគឺខ្ញុំមិនបានប្រែប្រាស់ទេបាទខ្ញុំជួបបរិយដែលថ្លៃបាទ My Seven Line បាទបរិយ Fin ដែលថ្លៃគេដបងបាទជំនាន់មុន Hero បាទក្រោយមក My Seven Line Fin បាទហើយ555បាទសិតបរិយដំណឹងដល់ខ្ញុំបាទមេខ្ញុំអតីតមេចាស់ចាស់ហ្នឹងបាទគាត់វាយសស៊ីហ្គាគាត់មកពីបរាំងអីហ្នឹងណាសស៊ីហ្គាសំដើមឯពីដើមឯងសាកមួយមើលអត់ធំមានតើមើលសួតអត់ក៏ប៉ុន្តែហើយមានដឹកហើយហើយបាទស្អាតពេកមើលមកឥឡូវគឺស្អាតហើយគឺបានន័យថាដុកទ័រគាត់ធ្វើមិនខ្មិចបាទជាសាលាហើយបាទគាត់ធ្វើមេដៃលើកមេដៃពីមុនគាត់អាចចង់លើកឲ្យយើងថាសួតសំប៉ុនមេដៃណាប៉ុន្តែឥឡូវគាត់ខំត្រេកអូយឲ្យឯងបានមេដៃខំជួយយូរយងងហើយដល់គាត់មេដៃហើយនេះគាត់បានប្រាប់ថាសុខភាពល្អណាស់អត់អីទេបាទតែលោកអធិស្ឋានទីការនេះសើចបាទ